الحمد لله الحمد لله حمدا يوافي نعمه وعطاياه واشهد ان لا اله الا الله وحده لا شريك له ولا معبود بحق سواه واشهد ان محمدا عبده ورسوله وصلى الله عليه وعلى اله واصحابه وازواجه ومن تبعهم باحسان الى يوم الدين اما بعد فيا عباد الله اتقوا الله حق تقاته قال الله تعالى في القران الكريم يا ايها الذين امنوا اتقوا الله حق تقاته ولا تموتن الا وانتم مسلمون وقال تعالى يا ايها الناس اتقوا ربكم الذي خلقكم من نفس واحده وخلق منها زوجها وبث منهما رجالا كثيرا ونساء واتقوا الله الذي تساءلون به والارحام ان الله كان عليكم رقيبا اوصيكم بنفسي بتقوى الله عز وجل فقد فاز المتقون مؤمن مسلم تقحتي سرلان ចូលយើងប្រតិបត្តិនូវអ្វីដែលអល់ឡោះនិងរ៉សូលរបស់ទ្រង់បង្កប់ប្រើទាំងពាក្យសម្ដីទាំងកាយវិការនិងទាំងការគិតហើយយើងទាំងអស់គ្នាក៏ត្រូវជៀសវាងឲ្យឆ្ងាយពីអ្វីដែលអល់ឡោះជាម្ចាស់និងរ៉សូលរបស់ទ្រង់បានហាមឃាត់ទាំងពាក្យសម្ដីទាំងកាយវិការនិងទាំងការគិតបងប្អូនមូស្លីមទាំងអស់ គ្មានអ្វីមួយដែលអាចជោគជ័យប្រសិនបើយើងមិនប្រតិបត្តិតាមការបង្កប់ប្រើរបស់អល់ឡោះនិងរបស់រ៉សូលរបស់ទ្រង់ឡើយនៅក្នុងលោកីនេះនឹងថ្ងៃអាខិរ៉ាត់អល់ឡោះនឹងមិនទទួលស្គាល់រាល់ការប្រតិបត្តិទាំងឡាយណាក្រៅពីអ្វីដែលអល់ឡោះបានដាក់បទបញ្ជាមកនិងពីអ្វីដែលរ៉សូលរបស់ទ្រង់បានអនុវត្តឲ្យមើលនោះឡើយ បងប្អូនមូស្លីមទាំងអស់ជាទីមេត្រីទន្ទឹមនឹងការដែលអល់ឡោះជាម្ចាស់បង្កប់ប្រើឲ្យមនុស្សលោកទាំងអស់ធ្វើល្អធ្វើអំពើល្អទៅចំពោះអល់ឡោះតែមួយក៏ទ្រង់បានហាមឃាត់មនុស្សមិនឲ្យធ្វើអាក្រក់ខ្លួនឯងហើយក៏មិនឲ្យសែកគប់ជាមួយនឹងអ្នកដែលធ្វើអាក្រក់ផងដែរដូច្នេះរាល់ទង្វើទាំងឡាយណាដែលមិនស្របច្បាប់ប្រសិនបើយើងនឹងពិតប្រាកដថាបុគ្គលនោះជាអ្នកដែលធ្វើមិនស្របទៅតាមអ្វីដែល អល់ឡោះបង្កប់ប្រើទោះបីជាពាក្យសម្ដីក្តីទោះបីជាកាយវិការក្តីទោះបីជាការគិតក្តីដាច់ខាតមិនត្រូវចូលរួមនិងគ្រប់គ្រងជាដាច់ខាតអល់ឡោះហ៊ូស៊ុបហាមាតអាឡាបានប្រមានមកលើប្រជាពលរដ្ឋមូហាម៉ាត់ឲ្យប្រុងប្រយ័ត្នចំពោះការសែកគប់ជាមួយនឹងមនុស្ស ដែលជាសត្រូវរបស់អល់ឡោះហ៊ូស៊ុបហានវតាឡាអ្នកដែលជាសត្រូវរបស់អល់ឡោះជាម្ចាស់គឺជាអ្នកដែលប្រឆាំងនឹងអល់ឡោះហ៊ូស៊ុបហានតាឡាជាអ្នកដែលលេងសើចនឹងច្បាប់របស់អល់ឡោះហ៊ូស៊ុបហានវតាឡាអល់ឡោះបានរំលឹកប្រាប់យើងទាំងអស់គ្នានៅសូរ៉ាអានីសាអាយ៉ាទី 140 នៅក្នុងបន្ទូររបស់អល់ឡោះថាបិស្មិលឡាហិរ៉ាហ្មានិរ៉ាហ៊ីម وقد نزل عليكم في الكتاب أن إذا سمعتم آيات الله يكفر بها ويستهزأ بها فلا تقعدوا معهم حتى يخوضوا في حديث غيره إنكم إذا مثلهم إن الله جامع المنافقين والكافرين في جهنم جميعا من نيتها بطبقاتنا អល់ឡោះទ្រង់បានបញ្ចុះឲ្យពួកអ្នកទាំងអស់គ្នានៅគីតាបគឺគម្ពីរអល់កុរអានមានន័យថាគម្ពីរអល់កុរអានដែលមាននៅចំពោះមុខយើងដែលជាឧម្មាត់មូហាម៉ាត់គឺជាការបញ្ចុះពីអល់ឡោះជាម្ចាស់ជាបន្ទូររបស់អល់ឡោះដែលអល់ឡោះជាម្ចាស់បានបញ្ចុះមកលើពួកអ្នកទាំងអស់គ្នាអានអ៊ីសាសាមៀតុមអាយាទីឡាពេលណាហើយដែលពួកអ្នកបានស្ដាប់ បានលឺនៅអាយ៉ាត់របស់អល់ឡោះហ៊ូស៊ុបហានវតាឡាយុគ្វារូបិហាវយុស្តាហ្សាអ៊ូបិហាមានអ្នកដែលប្រឆាំងនឹងអាយ៉ាត់របស់អល់ឡោះហើយក៏មានអ្នកដែលយកអាយ៉ាត់របស់អល់ឡោះមកលេងសើចផងដែរហ្វាឡាតកអ៊ូឌូមាអ៊ុមហាតាយាឃូឌូហ្វីហាឌីសិនហ្គៃរី
ប្រសិនបើអ្នកឃើញមនុស្សប្រភេទនេះឬក៏ដឹងថាបុគ្គលនោះជាមនុស្សដែលមិនជឿនឹងអល់ឡោះមិនជឿនឹងអាយ៉ាតកូរអានមិនជឿឬក៏លេងសើចនឹងអាយ៉ាតកូរអានអ្នកទាំងអស់គ្នាមិនត្រូវអង្គុយនៅជាមួយពួកនោះទេរហូតដល់ពួកនោះគេបដូរប្រធានបទមានន័យថាគេអាចយករឿងផ្សេងក្រៅពីការមាក់ងាយនិងការមើលស្រាលទៅលើអាយ៉ាតអាយ៉ាតរបស់អល់ឡោះចាំពួកអ្នកអង្គុយឬក៏អ្នកអាចទៅអង្គុយជាមួយពួកគេបានដូច្នេះនេះគឺជាការព្រមានពីអល់ឡោះស៊ុបហានវតាឡាមកដល់អ្នកដែលធ្វើល្អទាំងឡាយណាដែលឃើញមនុស្សខុសឬក៏មនុស្សដែលកែមិនឡើងមនុស្សដែលប្រឆាំងនឹងច្បាប់របស់អល់ឡោះសូមកុំទៅបៀតបៀនសូមកុំទៅចូលធ្វើជាមិត្តភក្តិព្រោះនេះមិនមែនអ្វីដែលអល់ឡោះជាម្ចាស់រីដអឲ្យនោះទេអល់ឡោះបានបន្តថាអ៊ីននគុំអ៊ីザមីសលូហុមហើយប្រសិនបើអ្នកនៅតែចូលរួមនៅតែគ្រប់គ្រងនៅជាមួយនឹងអ្នកដែលលេងសើចនឹងអាយត្តិរបស់អល់ឡោះឬក៏អ្នកដែលប្រឆាំងនឹងអល់ឡោះហ៊ូស៊ុបហានតាឡាអ៊ីននគុំមីសលូហុមអ្នកទាំងអស់គ្នាក៏ដូចជាពួកនោះដែរដូច្នេះនេះគឺជាលទ្ធផលអញ្ចឹងមិនមែនមានន័យថាយើងជឿនឹងអល់ឡោះហើយប៉ុន្តែបែរទៅជាយើងសែកគប់ឬក៏គ្រប់គ្រងចំពោះអ្នកដែលធ្វើខុសនឹងអល់ឡោះបន្ទាប់ពីការព្រមានរបស់អល់ឡោះបន្ទាប់ពីការរំលឹករបស់ច្បាប់ហើយហើយគេនៅតែបំពេញទៀតគឺដាច់ខាតមិនអាចយកគាត់ធ្វើជាមិត្តភក្តិរហូតដល់ខ្លាយទៅជាអ្នកដែលប្រឆាំងដូចដែលពួកគាត់ប្រឆាំងនឹងអល់ឡោះឡើយអ៊ីនណឡោះជាមីអ៊ុលមូណាហ្វីកីនវលកាហ្វីរីនហ្វីជាហានណមជាមីអាពិតប្រាកដណាស់អល់ឡោះស៊ុបហានតាឡាទ្រង់ជាអ្នកដែលប្រមូលពួកមូណាហ្វីកីនគឺពួកដែលមានពុតត្បុតវលកាហ្វីរីនហើយនឹងអ្នកដែលប្រឆាំងនឹងអល់ឡោះស៊ុបហានតាឡាហ្វីជាហានណជាមីអាមានន័យថាដាក់បញ្ចូលទៅក្នុងនរករបស់អល់ឡោះជាម្ចាស់ទាំងអស់បានជាអល់ឡោះរំលឹកដូច្នេះដោយសារអ្នកដែលប្រឆាំងនឹងអល់ឡោះមាត់និយាយថាជឿនឹងអល់ឡោះប៉ុន្តែចិត្តគំនិតនឹងការបកស្រាយច្បាប់ខុសពីអ្វីដែលអល់ឡោះចង់បាននោះគឺជាចរិតមូណាហ្វីកីនហើយអ្នកដែលប្រឆាំងអល់ឡោះពេញទីគឺជាអ្នកដែលកាហ្វេនឹងអល់ឡោះដូច្នេះបានជាអល់ឡោះរំលឹកថាស៊ីហ្វាត់ឬក៏បុគ្គលទាំងពីរនេះគឺជាអ្នកដែលត្រូវអល់ឡោះប្រមូលដាក់នៅក្នុងនរករបស់អល់ឡោះស៊ុបហានវតាឡាអ្នកមូហ្វាសីរីនសេះតបរនីគាត់បាននិយាយថាវ៉ាហ្វីហាឌីហ៍អាយ៉ាดิลาละตุลวาดิห์อันนะฮีอันมะจาลิซอะห์ลิลบาติลมินกุลลินาวមានន័យថាអាយ៉ាត់នេះគឺអាយ៉ាត់ដែលសូត្រដំបាញ់មិញគឺបង្ហាញច្បាស់ថាគឺអល់ឡោះហាមដាច់ខាតមិនឲ្យអ្នកជ្រើសរើសយកឬក៏អង្គុយជាមួយនឹងអាហ្លុលបាតិលជាមួយនឹងអ្នកដែលប្រឆាំងនឹងអល់ឡោះលេងសើចនឹងអាយ៉ាត់របស់អល់ឡោះជាម្ចាស់មីងគុលលីណាវគ្រប់រូបភាពទាំងអស់ដូច្នេះហើយមានន័យថាប្រសិនបើបុគ្គលនោះជាអ្នកដែលមិនជឿនឹងច្បាប់សាសនាអ៊ីស្លាមហើយបែរទៅជាងាកមកប្រឆាំងនឹងច្បាប់សាសនាអ៊ីស្លាមឬក៏ជាអ្នកដែលយកអាយ៉ាតកូរអានយកទៅបកស្រាយតាមការលេងសើចដាច់ខាតមិនត្រូវគ្រប់គ្រងឬក៏យកគាត់ធ្វើជាមិត្តភក្តិនោះទេសៃខុលអ៊ីស្លាមអ៊ីប៊ុនតៃមីយ៉ាររ៉ហីមាហ៊ុលឡោះលោកបានបញ្ជាក់ថាមិនអនុញ្ញាតឲ្យបុគ្គលណាម្នាក់ចូលរួមជាមួយនឹងការជំនុំណាមួយដែលប្រឆាំងនឹងអល់ឡោះមៃយ៉ាលីសុលមុងកាត់ជំនុំណាមួយដែលប្រឆាំងនឹងអល់ឡោះដោយការជ្រើសរើសរបស់បុគ្គលនោះទេមានន័យថាបុគ្គលណាម្នាក់កុំជ្រើសរើសយកទៅអង្គុយលេងឬក៏ទៅចូលរួមជាមួយនឹងក្រុមដែលប្រឆាំងនឹងអល់ឡោះជាម្ចាស់លើកលែងតែករណីចាំបាច់មានតែបើករណីចាំបាច់ណាមួយដែលជៀសមិនផុតអានឹងចាំទៅចូលរួមហើយត្រូវភ្ជាប់ទៅជាមួយនឹងការដាក់វ៉ាឬក៏បំភ្លឺគាត់អំពីកំហុសដែលគាត់បានកំពុងតែប្រព្រឹត្តសៃខុលអ៊ីស្លាមអ៊ីប៊ុនតៃមីយ៉ាបានលើកឡើងនៅចំណុចនេះដោយដកស្រង់នៅប្រសាសន៍របស់នប៊ីយើងមូហាំម៉ាត់ទុនសឡាមឬក៏ដោយយកប្រសាសន៍របស់នប៊ីយើងមូហាំម៉ាត់សឡាមជាអំណាចអំណាងនប៊ីបានមានបន្ទូលមានប្រសាសន៍ថាម៉ង្កានាយុមីនូប៊ីលឡាហ៊ីវ៉ាល់យ៉ោមីលអាខីរហ្វាឡាយ៉ាជីលីសអាឡាម៉ាអ៊ីដាទីនយូស្រាប៊ូអាឡៃហាអាល់ខំរមានន័យថាបុគ្គលណាហើយដែលមានជំនឿនឹងអល់ឡោះស៊ុបហានតាឡាហើយនឹងមានជំនឿនៅថ្ងៃបរលោកគាត់មិនត្រូវអង្គុយនៅតុណាហើយដែលមានសូរាហឹកនោះទេមានន័យថាគាត់មិនត្រូវចូលរួមសូម្បីតែតុនោះដែលគាត់មិនផឹកក្តីប៉ុន្តែគាត់ចូលរួមជាមួយតុដែលដាក់សូរាដើម្បីផឹកសូមគុំអង្គុយជាមួយឲ្យសោះព្រោះនបីយើងមូហាំម៉ាត់សឡាមបានហាមនេះជាដាច់ខាតគឺចំពោះបញ្ហាថាដាច់ខាតមិនឲ្យយើងចូលរួមឬក៏ផ្សំគំនិតឬក៏លើកទឹកចិត្តចំពោះអ្នកដែលធ្វើខុសនោះទេមានដំណើររឿងមួយ
គេ បាន លើក រឿង មួយ ដោយ សារ ទៅ កាន់ អ៊ូម៉ាត បិន អាប់ឌុល អាស៊ីស ដែល មាន ក្រុម មួយ ដែល គាត់ កំពុង តែ ផឹក សូរា ហើយ អ៊ូម៉ាត បិន អាប់ឌុល អាស៊ីស គាត់ បាន ប្រើ ឲ្យ មនុស្ស ដើម្បី ដាក់ ទណ្ឌកម្ម លើ ក្រុម នោះ គឺ ដោយ វាយ វាយ និង រពាត់ ជា លក្ខណៈ ទណ្ឌកម្ម សម្រាប់ អ្នក ដែល ផឹក ស្រា ពេ ដែល អ៊ូម៉ាត ដាក់ ទណ្ឌកម្ម ដូច នេះ អ៊ូម៉ាត បិន អាប់ឌុល អាស៊ីស ពេ ដែល ដាក់ ទណ្ឌកម្ម ដូច នេះ មាន គេ រំលឹក ប្រាប់ អ៊ូម៉ាត បិន អាប់ឌុល អាស៊ីស ថា inna fi him sa'imah វិញមានអ្នកបុះម្នាក់នៅក្នុងចង្កោមនោះដែរមានន័យថាគាត់មិនផឹកស្រាទេប៉ុន្តែគាត់ទៅចូលជាមួយនឹងក្រុមផឹកស្រានោះមិនដឹងជារឿងអីទេ fa qala ibda'u bihi ពេលនោះអ៊ូម៉ាត់ bin Abdul Aziz បានបញ្ជាទៀតថាសូមចាប់ដើមដាក់ទណ្ឌកម្មពីអ្នកដែលបុះនោះមុនគេព្រោះគាត់ទៅចូលរួមជាមួយនឹងអ្នកដែលក្រុមផឹកស្រាអាម៉ាសមីអទុំកោលុលឡោះតាអាឡាតើអ្នកមិនព្រមស្ដាប់បន្ទូលរបស់អល់ឡោះហ៊ូស៊ុបហានតាទេគឺគាត់បានសូត្រនៅអាយ៉ាតកុរអានដែលលិនសូត្រខាងលើអំបញ្ញមិញវ៉ាកតណាហ្សាឡាអឡៃគុំហ្វីលគីតាបអានអ៊ីហ្សាសមីអទុំអាយ៉ាតិលឡាហ៊ីយុកហ្វារូប ihaវាយុស្តះហ្សាអ៊ូប ihaហ្វាឡាតកអ៊ូឌូម៉ាហ៊ុំហាតាយ៉ាហ៊ូឌូហ្វីហាឌីសិនហ្គៃរីអ៊ីនណាគុំអ៊ីហ្សាមីសលូហ៊ុមនេះគឺជាអ្វីដែលអ៊ូម៉ាត់ប៊ីនអាប់ឌុលអាស៊ីសបានដាក់ទណ្ឌកម្មអ្នកដែលធ្វើល្អតែទៅចូលរួមជាមួយអ្នកដែលធ្វើអំពើអាក្រក់មុនគេពេលនោះអ៊ូម៉ាត់ប៊ីនអាប់ឌុលអាស៊ីសបានរំលឹកថាពិតប្រាកដណាស់អល់ឡោះហ៊ូស៊ុបហានតាឡាបានចាត់ទុកថាអ្នកដែលមកចូលរួមជាមួយនឹងការជួបជុំណាដែលប្រឆាំងនឹងអល់ឡោះជាម្ចាស់គឺប្រៀបបានដូចជាអ្នកដែលសាងកំហុសដូចគ្នាដែរមានន័យថាទោះបីជាគាត់មកចូលរួមគាត់មិនផឹកគាត់មិនចូលរួមផឹកជាមួយគេទេប៉ុន្តែទីនោះកន្លែងនោះតុកនោះគឺមានសូរ៉ាឬក៏មានគ្រឿងស្រវឹងផ្សេងៗដែលពាក់ព័ន្ធនឹងការបំរាមរបស់អល់ឡោះជាម្ចាស់ចឹងបុគ្គលនោះគឺមានតម្លៃស្មើនឹងអ្នកដែលប្រព្រឹត្តផងដែរសៃខុលអ៊ីស្លាមអ៊ីប៊នតៃមីយ៉ាបានលើកបន្តទៀតថាជាហេតុដូច្នេះហើយកលលអ៊ូឡាម៉ាអ៊ូឡាម៉ាអ៊ីស្លាមបានលើកឡើងថាអ៊ីហ្សាឌូអ៊ីយ៉ាអ៊ីឡាវលីបាទិនហ្វីហាមុងការនកលខំរីលំយាយុសហូឌូរហាគាត់បាននិយាយថាអ៊ូឡាម៉ាអ៊ីស្លាមបានលើកឡើងនឹងកំណត់ថាពេលណាដែលគេអំពាវនាវអ្នកឬគេអញ្ជើញអ្នកទៅចូលរួមវ៉ាលីម៉ាមានន័យថាពិធីការឬក៏ពិធីជប់លៀងណាមួយដែលក្នុងនោះមានអំពើហាមឃាត់នៅទីនោះដោយជាគេដាក់សូរ៉ាជាដើមគឺដាច់ខាតមិនអនុញ្ញាតឲ្យបុគ្គលអ្នកអ៊ីស្លាមចូលរួមជាដាច់ខាតវ៉ាដាលិកលីអានឡោះកតអាមរណាប៊ីលអ៊ីនការីមុនការប៊ីហិសប៊ីលអ៊ីអ៊ីមកានគាត់ថាកាត់បន្តទៀតថាដោយសារតែអល់ឡោះហ៊ូស៊ុបហានវ៉ាតាឡាទ្រង់បានប្រើយើងទាំងអស់គ្នាឲ្យប្រឆាំងនឹងអំពើបាបកម្មតាមលទ្ធភាពដែលយើងអាចធ្វើបាននៅតាមទីកន្លែងហើយប្រសិនបើបុគ្គលនោះហ្វាម៉ាន់ហដរប៊ីអ៊ីខទីយ៉ារីហ៊ីវ៉ាលំយុងការហ៊ូហ្វាកតអសឡោះវ៉ារ៉ាស៊ូលូហ៊ូប៊ីរ៉បារ៉ាស៊ូលហ៊ូប៊ីតាគីម៉ាអាមរ៉ាហ៊ូប៊ីហ៊ីហើយប្រសិនបើបុគ្គលនោះទៅចូលរួមដែលគាត់ចង់ទៅចូលរួមដោយខ្លួនឯងហើយគាត់បែរទៅជាបោះបង់ការប្រើការហាមមនុស្សកុំឲ្យធ្វើអំពើអាក្រក់វិញបុគ្គលនោះនឹងក្លាយទៅជាអ្នកក្បត់នឹងអល់ឡោះហើយនឹងរ៉ាស៊ូលរបស់អល់ឡោះដោយសារគាត់បោះបង់នៅអ្វីដែលជាភារកិច្ចរបស់គាត់គឺហាមមនុស្សកុំឲ្យធ្វើអាក្រក់តែផ្ទុយទៅវិញទៅប្រើមនុស្សឲ្យធ្វើល្អនេះគឺជាអ្វីដែលសៃខុលអ៊ីស្លាមអ៊ីប៊ីនតៃមីយ៉ាបកស្រាយនិងពន្យល់ទៅលើអ្វីដែលមានបញ្ជាក់នៅក្នុងគម្ពីរអល់កុរអានដូចគ្នាដែរម៉ូម៉ាត់ប៊ីនអាប់ឌុលអាស៊ីសពលរដ្ឋអ៊ីស្លាមទាំងអស់ជាទីស្រឡាញ់គ្រាន់តែយើងទៅចូលរួមកន្លែងដែលខុសឆ្គងត្រូវបានច្បាប់ហាមចោះចំពោះអ្នកដែលធ្វើអំពើអាក្រក់ឬក៏អ្នកដែលគំត្រូលអំពើអាក្រក់ថាតើទំហំនៃកំហុសរបស់គាត់ប៉ុន្មានយើងសង្កេតឃើញថានៅពេលបច្ចុប្បន្ននេះអ្នកខ្លះមិនធ្វើដោយខ្លួនឯងទេប៉ុន្តែគំត្រូលឲ្យគេធ្វើអំពើម៉ាស៊ីតនឹងអល់ឡោះជាម្ចាស់នោះគឺជាបញ្ហាដែលកើតឡើងនៅក្នុងសង្គមអ៊ីស្លាមមានន័យថាអ៊ីស្លាមប្រើមនុស្សឲ្យធ្វើល្អហាមកុំឲ្យគេធ្វើអំពើអាក្រក់នេះជាបន្ទុករបស់បុគ្គលម្នាក់ម្នាក់ប៉ុន្តែផ្ទុយទៅវិញខ្លួនមិនចេញមកធ្វើតែខ្លួនប្រើឲ្យគេធ្វើឬក៏គំត្រូលឲ្យគេធ្វើនោះមិនអាចរួចខ្លួនបានទេនេះគឺជាអ្វីដែលកើតឡើងសម្រាប់អំពើម៉ាស៊ីបផ្សេងៗវាគួរណាស់តែនាំគ្នាបំបត្តិវាមិនគួរទេគំត្រូលជួនកាលពីខាងមុខល្អដូចសិហ្វាត់មូណាហ្វីគីនញញឹមប្រើគេឲ្យធ្វើល្អតែខាងក្រោយក៏ប្រើមនុស្សឲ្យធ្វើអំពើអាក្រក់ខុសពីអ្វីដែលអល់ឡោះបង្គាប់ប្រាបងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់រ៉ាស៊ូលុល្លោះសល្លល្លោះអាឡៃហ៊ីវ៉ាសាឡាំ
บานห้ามสหบัตรบอลโลกในทุกไงมุยได้สหบัตรบอลโลกหนึ่งโลกบานเพื่อดำนาเตอร์ตะบุกให้เตอร์ฉลองกันดำบอลมุยในขนมประเทศอาราบีสเปนปัจจุบันนี้คือเกาโรบอสสมุดยังดังตะวันคนนี้อัลลอฮฺจะมาจับบานได้อาซาบอย่างทุกคนโทกรรมนะกรรมสมุติได้จีได้มีนรสโซ่ระบบโอเคคือนะรสโซ่สอนเลยยังดังถึงว่าคนนี้ในขนมกฏอ่านจังกะขบวนระบบโอเคนี่ตะบานอัลลอฮ์ดัดตอนกรรมตามระยะเอามีนสมเลงคลังบอมใบกระดาษตะเชี่ยระบบโอเคสลับแต่อ๋อจังสนามสนามหรือก็เอาไว้เอาไว้แต่อ๋อแต่การล้างสมัยนู้คือในบรรซอลตกหลายพระอัลลอฮ์บานบัญชีในขนมสุรามวยได้เมื่อสุรามวยชุมพรสุราอัลฮิจรีเมื่อในท่าที่สุรามวยได้เปะปอนต์ตั้งกล่าวสมุดได้กดคลังผู้กายระหดดอลจับนมทัวจีลมเนื้อทานจับนมดับใบจระเข้เนตินุจังเปียดอัลลอฮ์ดาตอนกรรมจังตอนสมัยนบียิงมุฮัมมัดสุสลามสาบัดบานได้ฉลองกาตินุนบีท่าลาตัดฟูลูอัลฮะอุลัยลกลุ่มอิลลาอันตะกูนูบากีนะฟะอิลลัมตะกูนูบากีนะฟะลาตัดคูลูอะลัยฮิมอัยยุซีบะกุมมิซลุมาอัศอบะฮุมรอวาฮูอัลบุคอรีมีในถ้าพวกเนี่ยทั้งพวกนี้มันตรึกโจลตะจูบหรือก็โจลตะกะไลផ្ទះសំបែងបាក់បែករបស់ក្រុមពួកនេះទេគឺក្រោក្រុមណាគឺក្រុមសាមូតដែលបានសល់ទុកនៅស្លាកស្នាមនោះលើកលែងតែបើពួកអ្នកចូលគឺពួកអ្នកត្រូវតែដងត្រូវតែបង្ហូរទឹកភ្នែកយំហើយប្រសិនបើពួកអ្នកមិនបង្ហូរទឹកភ្នែកយំទេអ្នកមិនត្រូវចូលជាដាច់ខាតព្រោះបារម្ភក្រែងអល់ឡោះជាម្ចាស់ដាក់អាហ្សាបដោយដែលអល់ឡោះបានដាក់អាហ្សាបទៅលើពួកគេបងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់រាប់ឆ្នាំរាប់ពាន់ឆ្នាំមកហើយតាំងពីកោមនបីកោមសាមូតរហូតមកសម័យនបីយើងមូហាម៉ាត់សាសឡាមប៉ុន្តែវានៅសល់ស្លាកស្នាមក៏នបីយើងហាមចូលដែរមូលហេតុអីបាននបីថាបើអ្នកឯងចូលអ្នកឯងត្រូវហូរទឹកភ្នែកព្រោះដោយសារអីដោយសារអាណិតខ្លួនយើងនេះដែលយើងជាអ្នកនៅរស់នេះក្រែងលោត្រូវអាសើបដោយពួកហ្នឹងសោកស្ដាយអញ្ចឹងមិនមែនចូលទៅដើម្បីសុខទេដាច់ខាតពីព្រោះបើមិនដូច្នោះទេនបីថាក្រែងអល់ឡោះដាក់ទណ្ឌកម្មដោយក្រុមសាមូតដែលក្បត់នឹងរសូលរបស់ពួកគេឬនប៊ីសលេះនេះឯងដែលក្បត់ហើយរហូតដល់នប៊ីបញ្ជូនសัตว์អន្តើមួយក្បាលរហូតដល់ពួកវាបំពេញទៀតអញ្ចឹងនេះគឺជាដំណើររឿងតាំងពីរាប់ពាន់ឆ្នាំមុនសម័យនប៊ីយើងមូហាម៉ាត់សាសឡាមប៉ុន្តែនប៊ីក៏នៅតែមិនអនុញ្ញាតឲ្យចូលទៅក្រុមឬក៏ស្លាកស្នាមក្រុមដែលទទួលតនកម្មពីអល់ឡោះជាម្ចាស់ឡើយដូច្នេះវាបង្ហាញប្រាប់យើងទាំងអស់គ្នាថាអ្នកដែលប្រឆាំងនឹងច្បាប់របស់អល់ឡោះมันមែនជាមិត្តភ័ក្ដិនៅក្នុងនាមជាអ្នកអ៊ីស្លាមទេប៉ុន្តែអ្វីដែលយើងត្រឹមកម្រិតដែលយើងអាចទំនាក់ទំនងគ្នាបានវាជាទំនាក់ទំនងប៉ុន្តែឲ្យគ្រប់គ្រងទទួលស្គាល់អ្នកដែលប្រឆាំងនឹងអល់ឡោះជាម្ចាស់គឺដាច់ខាតមិនត្រូវបានច្បាប់អនុញ្ញាតឡើយបងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់យើងឃើញថាអ្វីទាំងអស់នេះគឺសុទ្ធតែត្រូវបានច្បាប់ហាមឃាត់មិនត្រូវអនុញ្ញាតទេដូច្នេះយើងមើលការលើកឡើងរបស់សាឡាហ្វាទុលអ៊ុមម៉ាមនុស្សល្អល្អសម័យដើមគឺគេតែងតែលើកឡើងអំពីការបំរានក្នុងការទំនាក់ទំនងជាមួយនឹងអ្នកដែលប្រឆាំងនឹងច្បាប់របស់អល់ឡោះជាម្ចាស់ដូចជាកតាដាគាត់បាននិយាយដោយលើកឡើងអំពីហាសានថាឡៃសបៃនកវបៃនលហ្វាសិកីហ៊ុរម៉ាតុនមានន័យថាវាគ្មានទេរវាងរូបអ្នកឯងហើយនឹងអ្នកដែលហ្វាសិកមានន័យថាអ្នកដែលបំពេញនឹងច្បាប់របស់អល់ឡោះជាម្ចាស់គឺឲ្យតម្លៃឬក៏គោរពនោះមានន័យថាគ្មានការគោរពណាមួយចំពោះអ្នកណាហើយដែលប្រឆាំងបំពេញច្បាប់របស់អល់ឡោះហ៊ូសុបហានតាឡាយបងប្អូនមូស្លីមទាំងអស់ជាទីមេត្រីដើម្បីឬក៏ជៀសវាងក្នុងការយល់ច្រឡំរបស់មនុស្សយើងមិនត្រូវទៅចូលរួមនៅកន្លែងណាដែលមានអំពើម៉ាស៊ីតជាពិសេសបកគលដែលធ្វើអំពើម៉ាស៊ីតនោះឡើយយើងមើលអ្វីដែលអ៊ុម៉ាត់បិនខតបគាត់បានលើកឡើងថាមិនអរដនសហូលិទុហមតិហ្វាឡាយលូមណាមិនអសាអភិហ្សនាមានន័យថាបកគលណាហើយដែលទៅចូលរួមនៅកន្លែងណាហើយដែលធ្វើឲ្យគេមានការសង្ស័យដូច្នេះគាត់មិនត្រូវស្រដីបន្ទោសឬក៏ដាក់បន្ទុកទៅលើបកគលណាហើយដែលគេយល់ច្រឡំមកលើរូបគាត់នោះឡើយនៅក្នុងសម្ដីរបស់អ៊ុម៉ាត់បិនខតបគឺលោកចង់បង្ហាញថាប្រសិនបើបុគ្គលឯងជាមនុស្សដែលត្រឹមត្រូវល្អកុំទៅចូលរួមកន្លែងដែលអាក្រក់អញ្ចឹងប្រសិនបើយើងទៅចូលរួមកន្លែងដែលមិនល្អត្រូវបានគេ
មាក់ងាយត្រូវបានគេវាយតម្លៃអ្នកកំខឹងនឹងគេពីព្រោះខ្លួនយើងបានទៅដាក់កន្លែងឬក៏យើងទៅចូលរួមជាមួយនឹងកន្លែងដែលអល់ឡោះជាម្ចាស់មិនរីដបងប្អូនមូស្លីមទាំងអស់ជាទីមេត្រីនៅអាខិរសម័ននេះគឺមានរូបភាពច្រើនណាស់ជួនកាលជារូបភាពខាងក្រៅល្អតែធាតុពិតគឺជាអ្នកដែលប្រឆាំងនឹងអល់ឡោះស៊ុបហានតាឡាឬក៏ពេលខ្លះរូបភាពនៃទង្វើនោះយើងមើលពីក្រៅល្អតែបើយើងស្វែងយល់បានដឹងថាជារូបភាពដែលគ្មាននៅក្នុងសាសនាអ៊ីស្លាមដូច្នេះសូមពុំអ៊ីស្លាមត្រូវប្រុងប្រយ័ត្នហើយស្វែងយល់ពីច្បាប់ដើម្បីឆ្លោះបញ្ចាំងអំពីទង្វើថាតើវាស្រុតច្បាប់ឬមិនស្រុតច្បាប់បើមិនដូច្នោះទេរូបភាពនៃអំពើម៉ាស៊ីតគឺកាន់តែច្រើនប្រសិនបើយើងគ្មានអ្វីដើម្បីទប់ទល់តាមរយៈចំណេះដឹងដើម្បីបែងចែករវាងខុសនិងត្រូវទេច្បាស់ជាយើងអាចធ្លាក់ផុងទៅក្នុងអំពើម៉ាស៊ីតមួយដែលយើងមិនបានដឹងខ្លួននោះទេបារកាឡាហ៊ូលីវ៉ាលកុមហ្វីលកុរអានីលអាស៊ីមونفعني وإياكم بما فيه من الآيات والذكر الحكيم أقول ما تسمعون وأستغفر الله لي ولكم ولجميع المسلمين من كل ذنب إنه هو الغفور الرحيم الحمد لله الحمد لله على إحسانهوالشكر على توفيقي وامتناني أشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدًا عبده ورسوله اللهم صل على محمد وعلى آله وأصحابه وسلم تسليمًا كثيرًا أما بعد فيا عباد الله فيا عباد الله اتقوا الله حق تقاته فيا عباد الله اتقوا الله حق تقاتهوَاعْلَمُوا أَنَّ اللَّهَ أَمَرَكُمْ بِأَمْرٍ بَدَأَ بِهِ بِنَفْسِهِ وَثَنَّى بِمَلَائِكَتِهِ بِقُدْسِهِ وَقَالَ تَعَالَى إِنَّ اللَّهَ وَمَلَائِكَتَهُ يُصَلُّونَ عَلَى النَّبِيِّ يَا أَيُّهَا الَّذِينَ آمَنُوا صَلُّوا عَلَيْهِ وَسَلِّمُوا تَسْلِيمًا وَقَالَ صَلَّى اللَّهُ عَلَيْهِ وَسَلَّمَمن صلى علي واحدا صلى الله عليه بعشرة اللهم صل على محمد وعلى آل محمد كما صليت على إبراهيم وعلى آل إبراهيم إنك حميد مجيد وبارك على محمد وعلى آل محمد كما باركت على إبراهيم وعلى آل إبراهيم إنك حميد مجيد اللهم ارض عن الخلفاء الراشدين أبي بكر وعمر وعثمان وعلي وعن صحابة أجمعينبرحمتك يا أرحم الراحمين اللهم اغفر للمسلمين والمسلمات والمؤمنين والمؤمنات الأحياء منهم والأموات اللهم اغفر لهم اللهم ارحمهم برحمتك يا أرحم الراحمين اللهم أعز الإسلام والمسلمين وأذل الشرك والمشركين ودمر أعداءك وأعداء الدين اللهم ادفع عنا البلاء والوباء والزلالل والمحن وسوء الفتنما ظهر منها وما بطن عن بلدنا هذا وعن سائر البلدان المسلمين عامة يا رب العالمين ربنا آتنا في الدنيا حسنة وفي الآخرة حسنة وقنا عذاب النار وآخر دعوانا أن الحمد لله رب العالمين